ប្រទេសចិននិងសាងសង់ស្ថានីយ៍ស្រាវជ្រាវវិទ្យាសាស្ត្រថ្មីនៅតំបន់អង់តាក់ទិក ចិនបានចាប់ផ្ដើមបេសកកម្មអង្តតិចលើកទី40ហើយត្រូវបានគេរំពឹងថាស្ថានីយ៍ស្រាវជ្រាវថ្មីអាចនឹងត្រូវសាងសង់ឡើងនាវាបំពេញតកនិងអនុវត្តជាចម្បងលើការរុករកវិជាសាស្ត្រការដឹកជញ្ជូនបុគ្គលិកនិងការបំពេញបន្ថែមផ្នែកដឹកជញ្ជូនខណៈដែលកប៉ាល់ដឹកជញ្ជូនដែលបានចាក់ចេញពីទីក្រុងឆាងឆាកាំងនៃខេត្តជាងស៊ូភៀកខាងកើតប្រទេសចិននិងដឹកជញ្ជូនសម្ភារៈសម្រាប់សាងសង់ស្ថានីយ៍ស្រាវជ្រាវ វិជាសាស្ត្រថ្មីដែលជាភារកិច្ចចម្បងមួយរបស់បេសកកម្មនេះក្រុមបេសកកម្មវិជាសាស្ត្រអង្តតិចទី40របស់ប្រទេសចិនបានចេញដំណើរពីកំពង់ផែនៅទីក្រុងសៀងហៃភៀកខាងកើតប្រទេសចិននៅព្រឹកថ្ងៃពុធក្រុមដែលរួមមានបុគ្គលិក វានឹងជាលើកទី1ហើយដែលបេសកកម្មវិទ្យាសាស្ត្រអង្តតិចរបស់ចិនត្រូវបានគ្រប់គ្រងដោយនាវាបីគ្រឿងគឺនាវាបំពេញតកតំបន់ពលពីសៀឡុងនិងសៀឡុងឈូនិងកប៉ាល់ដឹកទំនិញឈ្មោះធៀនហួយស្ថានីយ៍ថ្មីដែលមានទីតាំងនៅតំបន់ឆ្នេរសមុទ្រដោនឡូតថ្នល់អេបអ៊ីឡូនីលោកអ្នកនឹងទទួលបានទាំងព័ត៌មាននិងឱកាសលេងកំសាន្តយ៉ាងសម្បូរបែបស្ថានីយ៍ថ្មីដែលមានទីតាំងនៅតំបន់ឆ្នេរសមុទ្ររូសនិងខ្លាយជាស្ថានីយ
Pacific. វានឹងត្រូវបានសាងសង់សម្រាប់ការសង្កេតការទូរពិនិត្យនិងការងារស្រាវជ្រាវវិទ្យាសាស្ត្រលើបរិយាកាសបរិស្ថានមូលដ្ឋានសមុទ្របរិស្ថានវិទ្យាសាស្ត្រជីវសាស្ត្រនិងផ្នែកផ្សេងៗទៀតនៅពេលដែលស្ថានីយ៍នេះត្រូវបានបញ្ចប់វាត្រូវបានគេរំពឹងថានឹងផ្ទុកបុគ្គលិកបេសកកម្មចំនួន80នាក់នៅរដូវក្តៅនិង30នាក់ក្នុងរដូវរងាបេសកកម្មនេះនឹងស៊ើបអង្កេតលើផលប៉ះពាល់និងការឆ្លើយតបនៃការប្រែប្រួលអាកាសធាតុលើប្រព័ន្ធអេកូឡូស៊ីនៅអង់តាក់ទិកនឹងធ្វើការសិក្សាស៊ីជម្រៅអំពីទូននីតិរបស់អង់តាក់ទិកក្នុងការផ្លាស់ប្តូរអាកាសធាតុសកលទន្ទឹមនឹងនេះកិច្ចសហប្រតិបត្តិការក៏នឹងត្រូវបានអនុវត្តក្នុងការគ្រប់គ្រងផ្នែកដឹកជញ្ជូនជាមួយសហរដ្ឋអាមេរិកចក្រភពអង់គ្លេសអូស្ត្រាលីអ៊ីតាលីកូរ៉េខាងត្បូងរុស្ស៊ីឈីលីនិងប្រទេសដទៃទៀតផងដែរ។